អញ្ចឹងជាបឋមនេះខ្ញុំកណាវិខុពណ្ណវិជោអេសវណ្ណសូមនមស្ការចំពោះព្រះកណាគុណម្ចាស់គ្រប់គ្រប់ព្រះអង្គហើយនឹងចម្រើនពរពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានថ្ងៃនេះជួបជាមួយគ្នានៅក្នុងនីតិអប់រំយុវជនអាត្មាក៏បាននិមន្តមកកាន់អង្គពេញពួយជាមួយនឹងព្រះថេរៈទាំងប្រមាណព្រះអង្គនេះក៏ចង់រំលឹកអំពីអង្គប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជារបស់យើងដែលជាអង្គមួយកើតក្នុងសម័យរបបប្រជាធិបតេយ្យកាលឆ្នាំ1975ឡើងទៅហើយក៏ជាទីតាំងសម្រាប់មនុស្សជាច្រើនសិបនាក់ផងដែរហើយថ្ងៃនេះអាត្មាក៏បានមកដល់ទីនេះក៏យើងមកទស្សនកិច្ចក៏មើលបរិយាកាសហើយអាងនេះបានក្លាយទៅជាទីកន្លែងមួយគឺពុតគង់នៅទឹកសម្រាប់ប្រជាជនអញ្ចឹងហើយដើម្បីទៅជាការលើកឡើងឬក៏មតិអប់រំយុវជនរបស់យើងជាទូទៅសម្រាប់ថ្ងៃនេះសូមរដ្ឋមន្ត្រីនិមន្តលោកម្ចាស់បញ្ញាវឌីប៉ោសឹមសុភលីអាចលើកឡើងពីសារៈសំខាន់នានាដែលអាចផ្ដល់ជាការអប់រំទៅដល់យុវជនរបស់យើងនៅតំបន់នេះតើគួរប្រើប្រាស់ទឹកយ៉ាងម៉េចឲ្យបានល្អប្រសើរផងដែរខ្ញុំសូមរដ្ឋមន្ត្រីនិមន្តជាបឋមថ្លែងអង្គមចំពោះព្រះត្រៃរតន៍ឲ្យសេចក្តីគោរពជាខ្លាំងក៏ថ្លែងសូមថ្លែងអង្គមនៅគ្រប់អង្គទាំងអស់ដែលមានម្ចាស់បណ្ឌិតវិជូអេសវណ្ណតែក្នុងថ្ងៃនេះគឺក្រុមពួកយើងខ្ញុំគណៈទាំងអស់នេះបានមកទស្សនកិច្ចនៅអាងកំពីងពួយហើយជាពិសេសគឺយើងបានស្ដាប់ហើយថាអាងនេះគឺកើតនៅក្នុងសម័យពុទ្ធកាលហើយបានបន្សល់ទុកឲ្យជាកេរមរតកយ៉ាងសំខាន់សម្រាប់ប្រជាពលរដ្ឋខ្មែរយើងហើយរហូតដល់នៅតំបន់នេះគឺជាពិសេសយើងបានធ្វើដំណាំកសិកម្មច្រើនមានដំណាំដូចជាដំណាំស្រូវដំណាំបន្លែពោតផ្លែឈើអីគឺមានទាំងអស់មិនត្រឹមតែប៉ុណ្ណឹងរហូតដល់ធ្វើជាកន្លែងមួយដែលយើងអាចនៃសាត្រីមានប្រជាពលរដ្ឋនឹងរកស៊ីរហូតដល់យើងដាំនៅដូចជាដូចគេនៅក្នុងទឹកហ្នឹងមានឈូកជាដើមផលិតមិនត្រឹមតែប៉ុណ្្នឹងក៏ជារមណីយដ្ឋានមួយដែលដើម្បីឲ្យប្រជាពលរដ្ឋខ្មែរយើងហែកាយនៅពេលដែលពួកគាត់មានកង្វល់មានការមិនសប្បាយចិត្តឬភាពអផ្សុកនោះពួកគាត់អាចមកដល់ទីនេះដែរនេះគឺជាការលើកឡើងមួយក្នុងឯកការចូលរួមហើយថ្មចង់ឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាគួរតែធ្វើយ៉ាងម៉េចយើងនាំគ្នាបង្កើតស្នាដៃដូចថាឥឡូវនេះគឺជាប្រវត្តិសាស្ត្រមួយដែលខ្មែរយើងបានបង្កើតនៅក្នុងសម័យពពត់ដែលប្រជាពលរដ្ឋយើងយកឈាមយ៉ាងខ្លាំងទម្រាំរបាំងកើបដីយកដាក់រហូតជីកឲ្យមានទឹកមានអីដើម្បីផ្គត់ផ្គង់កសិកម្មនៅក្នុងសម័យនោះអញ្ចឹងគឺគាត់នឹងមានការព្យាយាមដោយសារគេបង្ខំគាត់ប៉ុន្តែយើងវិលមកវិញនៅក្នុងសម័យកាលនេះយើងគួរតែមានការគ្រប់គ្រងពីអាជ្ញាធរឬគាត់ថារាជរដ្ឋាភិបាលគិតគូរពីរឿងការជីកបលាយមានបលាយមានហាងកច្រើនទៀតដើម្បីស្ទុបទឹកហ្នឹងគឺសម្រាប់ប្រជាពលរដ្ឋបើយើងមើលនៅក្នុងសង្គមយើងនេះគឺជាសង្គមខ្មែរយើងនេះគឺជាប្រទេសដែលកសិកម្មដូច្នេះយើងគួរតែនាំគ្នាដោតសំខាន់ថាតើកសិកម្មត្រូវការអីគឺដំបងបំផុតគឺទឹកកាលណាបើសិនជាយើងមានទឹកគ្រប់គ្រាន់
ពជាពលយុទ្ធពជាពលរដ្ឋយើងឯងរស់នៅស្រួលអញ្ចឹងដូចជាសប្តាហ៍នេះតាមដែលសិក្សានៅតាមប្រវត្តិសាស្ត្រកន្លងមកគឺយើងមិនទាន់មានគ្រប់គ្រាន់ទេទឹកអញ្ចឹងហើយសូមឲ្យយើងទាំងអស់គ្នាទាំងយុវជនក៏នាំគ្នាបង្កើតលក្ខណៈចងសង្គមគ្នាយ៉ាងម៉េចដើម្បីឲ្យមានអាកេមរតកសម្រាប់ក្មេងចំនួនក្រៅនឹងគឺជាសំខាន់ណាស់ដែលយើងចេះមិនមែនតែយើងធ្វើតែរឿងទឹកនឹងម្យ៉ាងឯងយើងធ្វើអីដែលមានស្នាដៃដូច្នេះខ្ញុំកណាក៏ធ្លាប់និយាយគ្នាដែរពីបញ្ហាហ្នឹងថាសុំឲ្យគ្នាយើងនៅក្នុងសម័យកាលនេះដែលយើងមានសុខសន្តិភាពណាបង្កើតស្នាដៃអ្វីមួយដល់ក្មេងចំនួនក្រោយសប្តាហ៍នេះយើងកំពុងតែស៊ីនៅអាហារចាស់យើងស៊ីប្រើប្រាស់ទ្រព្យសម្បត្តិអីគឺវប្បធម៌ប្រពៃណីឬក៏ថាបែបលក្ខណៈប្រវត្តិសាស្ត្រអីគឺមកពីខាងដើមរបស់ប៉ុន្តែសួរយើងសួរថាឥឡូវនេះយើងបានធ្វើអីខ្លះដល់ក្មេងចំនួនក្រោយអង្គរវត្តដែលយើងរកថ្ងៃហ្នឹងដែលយើងទៅអង្គរវត្តសម្បាយអង្គរវត្តគឺបុរាណដល់កន្លែងនេះយើងមកនេះគឺសម័យបុរាណទាំងអស់ប៉ុន្តែតើអាសម័យទៅមុខនេះយើងមានអាកំណត់ទស្សនៈមួយតើយើងបង្ហាញស្អីឲ្យប្រជាពលរដ្ឋយើងថានេះនៅក្នុងសម័យយុគនៅក្នុងសម័យឆ្នាំ2000សម័យសតវត្សរ៍20ហ្នឹងតើ21ហ្នឹងគឺតើយើងបានបន្សល់អីខ្លះអញ្ចឹងគឺជាលក្ខណៈរួមគឺយើងជាយុវជនទាំងអស់យើងបណ្ដុះកំណត់ស្មារតីយើងថាតើយើងត្រូវធ្វើអីដើម្បីឲ្យសង្គមយើងប្រទេសយើងនឹងមានអាស្នាដៃពិសេសគឺយើងធ្វើលំនាំបែបបុរាណនិយមពីមុនមកបុរាណពីមុនគេធ្វើអីល្អៗប៉ុន្តែក្នុងសម័យយើងនេះគឺមានទំនើបបែបវិទ្យាសាស្ត្រទំនើបទាំងយើងអាចធ្វើអ្វីបានល្អជាងមុនទៀតនឹងគឺជាការចូលរួមហើយសូមជាចំណុចមួយដែលយើងគូមានមោទនភាពដែលយើងបានឃើញនៅទីនេះមិនរាប់អារឿងអាភាពអាក្រក់ដែលពីមុនមកប៉ុន្តែយើងអ្វីយើងទីសារថាវាអាចធ្វើឲ្យយើងនឹងសុបាយរីករាយជាមួយនឹងអ្វីដែលខ្មែរយើងបានគិតគូរមុនប៉ុណ្្នឹងចុះណាអរគុណចឹងមុនណាសូមអរគុណដល់លោកម្ចាស់បញ្ញាវតីប៉ោឲ្យសុំសុខលីបានលើកឡើងខ្លះខ្លះអំពីសារៈសំខាន់នៃអាងកពីងភួយដែលស្ថិតនៅក្នុងខេត្តបាត់ដំបងនេះយើងព្រះអង្គបានលើកឡើងបែងចែកឲ្យដាច់អំពីភាពអាក្រក់និងភាពល្អប៉ុន្តែភាពអាក្រក់ក៏មានច្រើនយើងជួយចាប់សម្រាប់ការដែលប្រជាជនខ្មែរមួយចំនួនបានស្លាប់នៅក្នុងតំបន់នេះហើយយើងមានភាពជួយចាប់ហើយអ្វីដែលយើងបានឃើញថាអាងនេះបានផ្ដល់គុណប្រយោជន៍សំខាន់ទន្ទឹមនឹងនេះក៏ខ្ញុំកណាចង់រតនានិមន្តព្រះអង្គគ្រូសិលាសាំងវរោឆនសណ្ឌេតលើកឡើងអំពីធម៌អ្វីដែលអាចអប់រំចិត្តសម្រាប់ប្រជាជនទាំងអស់គ្នាដែលរស់នៅក្នុងសង្គមបច្ចុប្បន្នធ្វើយ៉ាងម៉េចឲ្យមានការរស់នៅចេះស្រឡាញ់គ្នាកុំវល់ទៅរកអាភាពដើមពាក្យអើខ្មៅកាប់សម្រាប់គ្នាទៀតអញ្ចឹងព្រះអង្គគ្រូលើកឡើងធម៌ណាដែលជាធម៌ដែលអាចធ្វើឲ្យមនុស្សនឹងមានសម្ព័ន្ធភាពល្អដាក់គ្នាចេះស្រឡាញ់គ្នាបានមានភីតារភាពល្អរាប់អានគ្នាស្រឡាញ់គ្នាទាំងខ្មែរយើងត្រូវមានធម៌អប់រំតាមបែបពុទ្ធសាសនាយើងជាទ្រឹស្ដីគោលអញ្ចឹងសូមអរតនានិមន្តព្រះអង្គគ្រូដែលជាធម្មវគ្គមិនដ៏សំខាន់នៅក្នុងទីនេះសូមអរតនានិមន្តគណៈទាំងសូមអរគុណជាធម៌សូមស្វាគមន៍គណៈទាំងពួកព្រះអង្គមានបណ្ដាចូលរីងបានចាស់បញ្ញាទីផងស៊ីមសុភលីគុណចាស់សក្ខ្យមនីតគុណតោសំសេនាចាស់ក្រៀមសំអឿនថ្ងៃនេះនឹងសូមប្រាប់ពរយើងយកដែលបានទស្សនាអ្នកដែលមើលក្តីនិងអ្នកដែលឃើញហើយចុចពហុក្តីក៏ចម្រើនពរគ្រប់គ្នាថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពទាំងប្រមាណ5អង្គរួមជាមួយគោលសាស្ត្របានមកដល់តំបន់នេះគេហៅថាអាងកំពីងពួយដែលស្ថិតនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងទឹកដីនៃព្រះរាជាណាចក្រកម្ពុជា
អាតំបន់នេះប្រសិនបើយើងក៏លេខថយក្រោយបន្តិចសម័យតុងចិត្តជាងណាដែលនិយាយមកវាមានភាពរំញោចណាយើងលើកទៅថាបាត់បង់ប្រជាពលរដ្ឋយើងអីជាច្រើនប៉ុន្តែចំណុចហ្នឹងក៏មិនជាលើកឡើងអីទេឆានប្រហុកច្រើនវិញប៉ុន្តែលោកម្ចាស់សំណូមពរថាធ្វើដូចម្តេចដើម្បីបញ្ជ្រាបទ្រឹស្ដីនៃព្រះពុទ្ធសាសនាយើងណាលះបង់នៅគំនិតនៃការគំគូននេះចេញបាននិយាយអំពីរឿងធម៌របស់ព្រះពុទ្ធព្រះអង្គលើកតែគោលការណ៍ប្រមាណជា3ចំណុចការមិនជាផាតការមិនប្រើប្រាស់អំពើហិង្សាគ្នានោះតែ2ចំណុចហ្នឹងគឺសុខសន្តិភាពលើជាក់ស្ដែងដូចជាតំបន់នេះប្រសិនបើយើងគិតទៅរឿងអតីតកាលថាជាតំបន់សម្រាប់ធ្វើបាបប្រជាពលរដ្ឋអីអីចឹងអាហ្នឹងគឺយើងវាមានគំនុំកើតឡើងចឹងទេអ្នកដែលបានបាត់បង់ក៏បាត់បង់ទៅហើយប៉ុន្តែអ្វីដែលនៅសល់នេះគឺស្នាដៃជាច្រើនដោយលំចាស់លើកឡើងពីគុណសម្បត្តិពីសារៈប្រយោជន៍ចឹងឥឡូវវាទៅជាតំបន់ទេសចរណាទេសចរបែបធម្មជាតិហើយបែបធម្មជាតិចង់លើកឡើងថាទឹកហ្នឹងគឺវាផ្ដល់សារៈសំខាន់ណាស់ឲ្យមនុស្សយើងបើយើងនិយាយអំពីរឿងផែនដីវិទ្យានៅក្នុងភពផែនដីរបស់យើងនេះទឹកមានរហូតដល់ 70% ផ្ទៃដីរបស់យើងទៅ 30% ហើយដូច្នោះសម្បីទៅនៅក្នុងខ្លួនប្រាណរបស់មនុស្សយើងក៏មានជាតិទឹកហ្នឹងច្រើនណាស់មានជាតិទឹករហូតដល់ 70%ដូច្នោះទេទឹកនេះគឺផ្ដល់សារៈប្រយោជន៍សំខាន់ណាស់ដល់មនុស្សយើងគ្រាន់តែគិតងាយៗទី1ជាជំរកនៃសត្វព្រៃជាជំរកដល់មច្ឆាជាតិជាជំរកដល់ដំណាំទាំងឡាយមានស្រូវមានពោតមានស្តែកដូចជាម្ដុំទីនេះចឹងហើយមួយទៀតគឺវាផ្ដល់ភាពត្រជាក់ដល់មនុស្សយើងណាដូចជាជាក់ស្ដែងគុណចាស់ថ្ងៃហ្នឹងក្តៅប្រកាយអីចឹងទៅមកបន្តិចទៀតហ្នឹងស្រង់ទឹកណាស្រង់ទឹកអាងកពីងគួយហ្នឹងថាតើវាមានភាពត្រជាក់យ៉ាងណាអានេះយើងនិយាយអំពីរឿងភាពត្រជាក់ផ្លូវកាយណាអញ្ចឹងបើនិយាយអំពីរឿងទឹកហ្នឹងវាមានប្រយោជន៍ច្រើនសម្បីតែធម៌របស់ព្រះពុទ្ធព្រះអង្គសម្ដែងថាធម៌ហ្នឹងប្រៀបបីដូចជាទឹកដែលស្រោចស្រពឲ្យមនុស្សយើងមានភាពស្អាតណាអញ្ចឹងគ្រាន់តែជាគោលការណ៍រួមខ្ញុំប្រកាសអាត្មាហ្នឹងគ្រាន់តែនិយាយពីចំណុចគឺបំបត្តិនៅគំនុំគំគួតអាឃាតបៀតបៀនគ្នាហើយត្រឡប់សម្លឹងមើលថាតើតំបន់នេះឥឡូវមានប្រយោជន៍ខ្លះសម្រាប់យើងពីអតីតកាលអ្វីដែលបាត់បង់ហើយគឺវាបាត់បង់ទៅហើយណាអ្នកដែលទៅក៏ទៅហើយដោយលោកចាស់លើកឡើងថាតើអ្នកដែលកំពុងតែនៅនេះបើមិនបានកសាងអ្វីថ្មីបន្ថែមទេប៉ុន្តែសូមមេត្តារក្សាស្នាដៃគេមរតកដែលដូនតាយើងបានផ្ដល់ឲ្យលើជាក់ស្ដែងពេលណាដែលគុណចាស់ញាតិញោមពុទ្ធបរិស័ទបានអញ្ជើញនឹងមកដល់ទីនេះទី1គឺផ្ដល់សេដ្ឋកិច្ចឲ្យអ្នកដែលរស់នៅទីនេះអ្នកដែលលក់ដូរនៅទីនេះណាបលិសទេសចរអីអីហ្នឹងគឺគាត់បានប្រាក់កម្រៃពីភ្ញៀវជាតិនិងអន្តរជាតិមកទស្សនានេះគ្រាន់តែជាគុណសម្បត្តិមួយយ៉ាងតូចនៅគុណសម្បត្តិជាច្រើនទៀតដូចជាផ្ដល់ទឹកនឹងសម្រាប់ធ្វើស្រូវតាមដឹងមកម្ដុំហ្នឹងគឺគេធ្វើស្រូវបាន3រដូវណាស្រូវប្រាំងណាតាមមួយឆ្នាំអាចធ្វើបាន3ទៅ4រដូវអាស្រូវ3ខែគេពាក្យខ្មែរយើងនិយាយថាបានទឹកសូមមេត្តាកុំភ្លេចប្រភពទឹកដូច្នេះពេលដែលយើងបានទទួលផលប្រយោជន៍ពីអាងកពីងពួយនេះហើយយើងគូតែនឹកឃើញនឹងមិនចង់ថាឲ្យយើងវិលត្រឡប់ទៅរកភាពដើមនេះទេបើយើងនិយាយតាមន័យពុទ្ធសាសនាថាយើងធ្វើបុណ្យទៅឧទ្ទិសកុសលដល់អ្នកដែលបានពលីកម្មដូចជាមានញាតិសាច់សាលហិតយើងដែលបានលះលោកយើងកាត់បន្ថយនៅគំនុំកាលណាដែលនៅតែមានគំនុំ
ទោះបីជាទឹកនឹងតិចប៉ុណ្ណាក៏ចិត្តរបស់មនុស្សអត់តិចទេហើយមួយទៀតសូមចម្រើនពរផ្ដាំផ្ញើដល់ញាតិញោមដែលនៅម្ដុំនេះផងដែរពេលដែលបានទទួលទឹកពេលដែលគេបើកបើកអានឹងទឹកកំពុងទឹកទៅហើយយើងប្រើប្រាស់ទឹកហ្នឹងសូមមេត្តាចែកចម្លែកបណ្ដាគុំគុំដល់ថាថាតាមដឹងមកដណ្ដើមទឹកនេះដោយសម័យព្រះមានរឿងសក្តិវងនឹងកោលតៈវងដើមទឹកព្រះដើម្បីទឹកសុខចិត្តកំពុងឈាមអញ្ចឹងទេយើងបានទឹកនេះមកតាមគោលរបស់ពុទ្ធគឺថាយើងត្រូវចេះចែកចម្លែកគ្នាគណៈមានសាមគ្គីប្រើប្រាស់ឲ្យបានទៅជាគុណសម្បត្តិយើងក៏បានប្រយោជន៍គេក៏បានប្រយោជន៍មិនមានលើកអីក្រៅទេគឺថាសូមអរគុណថាសូមអរគុណដល់ព្រះអង្គគ្រូសិលសានក្រោចឈុនសវណ្ណដេតបានលើកឡើងអំពីកតិធម៌អប់រំផ្លូវចិត្តអបស្ទប់ជាមួយនឹងដំណើរទស្សនកិច្ចរបស់យើងគ្រប់រូបមកកាន់ទីនេះហើយជាចុងក្រោយសូមប្រគេនពរនិងជូនពរដល់ញាតិញោមស្រីប្រុសក៏ដូចជាកាលណាលោកប៉ាគុណចាស់ញាតិញោមបានទស្សនាអាចមកទស្សអាចមកទស្សនាបានក៏ដូចជាមកមើលបានអញ្ចឹងសូមទីតាំងគឺនៅអង្គពេញពួយខេត្តបាត់ដំបងស្រុកបណ្ណន់អញ្ចឹងជាខ្ញុំក្រោយសូមអពរទាំង4ប្រការយុវនៈសុខភាពលក្ខជួបមានដល់អស់លោកអ្នកកបីគ្នាទៀតឡើយសូមសុំ